ថ្ងៃនេះយើងនឹងមកផ្លាស់ប្ដូរបន្ទប់គេងបែបនេះឲ្យคล้ายទៅជា mini cinema សម្រាប់មនុស្ស introvert បែបនេះ wow និយាយទៅបើក្បាលវីដេអូមកមានថាមានអីនេះឥឡូវតោះយើងទៅរៀបចំតាគ្នាយើងដាក់ភួយដាក់អីមកដល់គ្នាដាក់ប៉ោសចឹងមកវាស្អាតហើយបន្ទាប់មកគឺយើងក្រៅជាមួយនឹងក្រាហ្វិកណៃដើម្បីឲ្យវាកាន់តែឃើញឈីកឈូចឹងណាហើយក៏អីនេះតិចខាងខ្ញុំអង្គុយនឹងចង់អត់ទេចាគឺយើងនឹងធ្វើការដោះជើងវានេះយើងដោះមួយមួយចឹងមកយើងនឹងបានជាមួយនឹងក្អីអង្គុយបែបឈីកឈូតហ្មងនិយាយទៅយើងធ្វើឲ្យដូចរងកុនចឹងណាហើយយើងមានជាមួយនឹងកូនតុកសម្រាប់ដាក់นมឥឡូវគឺយើងមកសាក់តឡាជាមួយនឹង mini projector តឡាហើយហើយគឺមានអារម្មណ៍ថាដូចខកអីយ៉ាងទៀតមកកូនហើយអត់មានរបស់ញ៉ាំមិនកើតទៅតគ្នាខ្វះរបស់ញ៉ាំនឹងឯងឥឡូវយើងទៅ7ដើម្បីទិញนม Let's goឥឡូវគឺយើងមកដល់មុខសេវាណាស់ដល់គ្នាចឹងឯនេះគឺខ្ញុំមកទិញជាមួយនឹងนมលេរបស់នេះដោយសារតែខ្ញុំជួយញ៉ាំนมលេខ្លាំងមែនតើហ្វេនมលេតាំងពីតូចហ្មងយាយម៉ែនេះដល់គ្នាគឺខ្ញុំយកជាមួយនឹងរសជាតិ original 2រសជាតិ sushi 1អូនេះដល់គ្នាគឺមានឲ្យ scan ទៀតហ៎ខ្ញុំឃើញគេទៅសេថាច្នៃអស់3ដុល្លារគឺ scan បានម្ដងចាំការទៀតយើង scan មួយទៅក្រែងលោមានឱកាសឈ្នះរង្វាន់នឹងគេដែរចឹងណាអ្នកនរពេល scan នឹងគ្រាន់តែយើងបំពេញព័ត៌មានរបស់យើងតិចតួចចូលមកដល់យើងគ្រាន់តែបំពេញឈ្មោះរបស់យើងបន្ទាប់មកគឺជា phone numberបងតាគ្នាយើងបំពេញលេខទូរស័ព្ទរបស់យើងមកហើយជាមួយនឹងអាសយដ្ឋាន address ហ្នឹងណាបន្ទាប់ពីអាសយដ្ឋានហើយគឺយើងត្រូវថតវិក្កយបត្រដែលយើងបានទិញនំលេងហ្នឹងយើងត្រូវថតហើយ upload photo ចឹងណាបងគ្នាបន្ទាប់មកគឺយើងចុចកន្លែង submit តាគ្នាតែប៉ុណ្្នឹងទៅគឺហើយយាយលឿនមែនតើនិយាយទៅមានការលួចទិញនំមកកញ្ចប់ទៀតមកចឹងតោះទៅគិតលុយតាគ្នាឥឡូវគឺយើងមកគិតលុយហើយយើងទៅតែតោះគ្រប់គ្រឿងហើយគឺយើងរៀបចំដាក់ក្នុងថាព្រោះតែហាច់ថងណាបងគ្នាឡើងឈ្ងុយទៅរាប់មិនបានទេដាក់មួយម៉ាត់សិននិយាយទៅកញ្ចប់ពណ៌លឿននេះគឺ favorite របស់ញោមមកនេះឥឡូវគឺយើងរៀបចំហើយហើយរៀបដាក់ក្នុងថាសចឹងណាអ្នកនរគ្នាហើយគឺយើងមានជាមួយនឹងតែខោចច្បាយមានជាមួយនឹង popcorn តិចនេះគឺយើងកំពុងតែចាក់បញ្ចាំងជាមួយនឹង mini projector ហើយនិយាយទៅណាតែចូលចិត្តមើលជាមួយនឹងរឿង Disney ល្ហោមើលតាំងពីតូចដល់ធំហ្មងយាយម៉ែរឿង Disney បដាគឺយើងញ៉ាំជាមួយនឹងនំលេបដាអូយកាប់ៗហើយយើទៅយើងមើលនៅតែខ្លួនឯងចង់ស្រួលខ្លាំងមែនតើអ្នកនរគ្នាអូយម៉ែអ្នកនរគ្នាប្រែខ្លាយកន្ទប់ខ្លួនឯងទៅជារោងកុនអេឃើញសម្ងខ្លួនឯងវ៉ាវមករឿង Disney យើងមាននំមានរបស់ញ៉ាំអញ្ចឹងហើយមើលកុនអញ្ចឹងនៅផ្ទះហ្នឹងឡើយ